ជីវរដ្ឋកម្ពុជាដែលមានកាតព្វកិច្ចក្នុងការចូលរួមទប់ស្កាត់ COVID-19 អញ្ចឹងគឺយើងម្នាក់ៗត្រូវចូលរួមក្នុងការអនុវត្តវិធានសុខាភិបាលហើយទីពីរចូលរួមត្រៀមលក្ខណៈចាក់វ៉ាក់សាំងនេះដើម្បីការពារខ្លួនយើងការពារអ្នកជុំវិញយើងការពារប្រជាជនបាទដល់សូមពីការបង្ហាញមោទនភាពជាតិចំពោះប្រទេសកម្ពុជាដែលទទួលបានវ៉ាក់សាំងការពារជំងឺ COVID-19 នេះពីប្រទេសចិនដំបូងគេនៅក្នុងអាស៊ាននេះគឺសំខាន់បំផុតឬការអនុវត្តក្នុងការការពារអាយុជីវិតរបស់ប្រជាជនការពារនៅគេថាការរីករាលដាលហើយនេះជាមោទនភាពធំណាស់របស់រដ្ឋាភិបាលការចាត់ឆ្នាំនេះគឺជាជំនាញ2ជំនាញ1គឺការទប់ស្កាត់ហើយជាមោទនភាពណាស់ដែលខ្មែររបស់យើងនៅកម្ពុជារបស់យើងការរីករាលដាលមកដល់មកនេះមិនដល់1000ករណីតែមិនដល់550ករណីបាទហើយយើងមានមិនមានអ្នកស្លាប់នៅក្នុងកម្ពុជានេះគឺជាមោទនភាពធំណាស់របស់យើងជំហានទី2ត្រូវរួមគ្នាទី1ការបង្ការទី2ការចាក់វ៉ាក់សាំងនេះដើម្បីជួយទប់ស្កាត់ហើយឈានរហូតទៅដល់ការគេថាសង្ឃឹមថានឹងគេថាកាត់បន្ថយអបបរមាណនៅឲ្យអតិបរមាណនៅហានិភ័យនៃការឆ្លងក្នុងសង្គមជាតិរបស់យើងហើយសង្ឃឹមថាប្រទេសរបស់យើងនឹងអាចធ្វើទៅឡប់ទៅភាពប្រក្តីឡើងវិញហើយតោះខ្ញុំមកចោលចំណានប្រហែលអ្នកដែរតោះមកគាត់ថាសម្រាប់យុវតែលោកជួយមកនេះថ្ងៃនេះមានបងប្អូនខ្ញុំ5នាក់ប្រុសតែមកថ្ងៃនេះហើយនឹងមានបន្តបន្តទៅទៀតអាចដល់ខ្ញុំសូមមកសំណួរទៀតអគ្រាដែលប្រទេសកម្ពុជាគឺជាប្រទេសទី3នៅក្នុងចំណោមប្រទេសអាស៊ានទាំង10ដែលមានការចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋក្នុងនាមអាយដនជាប្រជាពលរដ្ឋកម្ពុជាម្នាក់តើមានអ្វីផ្លែងចង់ខ្លែងទៅកាន់រាជរដ្ឋាភិបាលដែលបានស្វែងស្វែងរកវ៉ាក់សាំង COVID-19 នេះខ្ញុំសូមអរគុណណាស់ចំពោះការយកចិត្តទុកដាក់និងគិតគូរដល់របស់រាជរដ្ឋាភិបាលជាពិសេសប្រមុខរាជរដ្ឋាភិបាលសេដ្ឋកិច្ចមិនមែនថាខ្ញុំជាមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលទេឆ្នាំដែលយកមកនេះគឺត្រៀមសម្រាប់ប្រជាពលរដ្ឋទាំងអស់បាទកម្ពុជាដោយអធិបតេយ្យហើយក៏សូមអរគុណចំពោះចលនាគេថាមហាជននៅក្នុងការចូលរួមដល់រដ្ឋាភិបាលនៅក្នុងការទី1ការចូលរួមផ្ទាល់នៅក្នុងការអនុវត្តវិធានសុខាភិបាលកន្លងទៅដែលយើងទប់ស្កាត់ទី2ការត្រៀមលក្ខណៈចូលរួមនៅក្នុងការចាក់វ៉ាក់សាំងនេះទី3គឺការចូលរួមលះបង់នៅធនធានថវិកាកន្លងទៅតោះខ្លួនដើម្បីយើងជួយយ៉ាងណាបង្កើនលទ្ធភាពប្រជាបានរួមគ្នាព្យាបាលប្រជាប្រជាជនរួមគ្នាដើម្បីប្រជាជននេះគឺជាយន្តការដែលសំខាន់បំផុតនៅកម្ពុជាយើងហើយខ្ញុំគិតថាយន្តការនេះប្រហែលជាពិបាករស់នៅប្រទេសណាផ្សេងទៅបន្តបាទប្រហែលជាមានកម្ពុជាទីដែរគេថាពេលលំបាកប្រជាជនរួមគ្នាក្រោមការព្រមព្រៀងរបស់មកវិទ្យាបាលដើម្បីជួយគ្នាជួយដល់ប្រជាជនវិញហើយនេះគឺជាគេថាមូលដ្ឋានប្រជាជនដើម្បីបំពេញការងារសុខភាពប្រជាជននិងសង្គមជាតិរបស់យើងហើយនេះគឺសំខាន់អាយដមសូមអាការៈក្រោយពីការចាក់វ៉ាក់សាំងរហូតមកទល់ពេលនេះតើអាយដមមានអារម្មណ៍បន្តិចក្នុងខ្លួនចឹងអត់មានអីបាទនិយាយបានហើយនិយាយត្រូវហ៎និយាយត្រូវនៅល្អបាទចាក់ឆ្នាំពេទ្យឲ្យដល់គឺគាត់បច្ចេកទេសចាក់អត់ឈឺផងមែនចាអាយដមព្រួយបារម្ភទេអាយដមគាត់ចាក់ទៅប្រហែលខែប្រហែលថ្ងៃអីតទៅមុខទៀតអត់ទេនិយាយរួមសុវត្ថិភាពជាចម្បងហើយអ្វីដែលសំខាន់ទី1ឆ្នាំដូចនិយាយចឹងគឺថាឆ្នាំនេះទោះបីជាទៅតែរកឃើញមែនប៉ុន្តែបច្ចេកវិទ្យាសាស្ត្រដែលជាមូលដ្ឋានសម្រាប់ការថែនាំនេះមានយូរមកហើយហើយគេសិក្សាយូរមកហើយបាទហើយទី2ប្រទេសផ្សេងផ្សេងក៏បានអនុវត្តហើយប្រើប្រាស់ទៅលើថ្នាក់ដឹកនាំផ្សេងផ្សេងទី3ប្រភេទឆ្នាំទាំងអស់ធម្មតាវាតែងតែអាចមានហានិភ័យខ្លះប៉ុន្តែយើងជឿទុកចិត្តទៅលើដុកទ័ររបស់យើងទៅលើវេជ្ជបណ្ឌិតរបស់យើងក្រុមគ្រូពេទ្យរបស់យើងបើមានការគាត់នឹងបាទជួយអញ្ចឹងគឺសូមឲ្យបងប្អូនទីមួយពេលដែលចាក់ឆ្នាំគឺសូមឲ្យមានភាពស្មោះត្រង់បង្ហាញអស់នៅពេលដែលពេទ្យសួរថាមានឈឺអីខ្លះព្រោះបើបងប្អូនចង់ចាក់ពេទ្យចង្ការអត់លាក់នៅព័ត៌មានមួយចំនួនពេលចាក់ទៅអាចមានប្រតិកម្មអញ្ចឹងសូមឲ្យបញ្ឆាច្បាស់ដើម្បីទុកឲ្យការចែកទេវិជាបណ្ឌិតគាត់ធ្វើការសម្រេចនិងត្រៀមលក្ខណៈដើម្បីជួយសម្រេចការចាក់បានឬមិនបាននេះគឺជាការចូលរួមដើម្បីការពារនិងធានាប្រសិទ្ធភាពនៃឆ្នាំនេះចុះចូលការត្រៀមខ្លួនជាមួយខ្លះឯកឧត្តមមុននឹងយើងមកចាក់នឹងពេលបានឯកឧត្តមអាចគាត់ធានាជាមួយខ្លះខ្ញុំទេអត់ទេខ្ញុំសូមមិញប្រជុំតម៉ោង8យប់ហើយហូបអីធម្មតាបាទគាត់តែក្រោយពីនេះគឺហាមមិនអោយប៉ះជាតិអាកោបាទអញ្ចឹងគឺថាអាចបួសបានពីអតីតអីលេងអរគុណចា៎